បាទសូមជម្រាបសួរនិងសូមស្វាគមន៍ដល់អំមិញមេពុកម៉ែបងប្អូនទាំងអស់ដែលបានចូលមកទស្សនានៅវីដេអូតម្រុយឆ្នោតសម្រាប់ថ្ងៃនេះ។ បាទហ្នឹងហើយហើយថ្ងៃនេះផងដែរគឺ admin នឹងជូននៅតម្រុយល្អច្បាស់ហេងហេងដើម្បីយកមកចែកជូនបងប្អូនពុកម៉ែបងប្អូនយកទៅផ្សងសំណាងផងដែរបាទហ្នឹងហើយហើយមុននឹងផ្ដល់ជូននៅតម្រុយសម្រាប់ថ្ងៃនេះហើយ admin សូមពឹងពាក្យដល់អំមីមីបងប្អូនទាំងអស់ដែលបានចូលមកទស្សនាវីដេអូនេះសូមជួយ Subscribe Channel របស់ admin ម្នាក់មួយផងបាទដើម្បីទទួលបាននៅវីដេអូលើក្រោយលើក្រោយទៀតណាបងប្អូនបាទហ្នឹងហើយហើយសូមអរគុណសម្រាប់ការជួយជាវនិង Subscribe Channel របស់ admin ទាំងអស់គ្នាផងដែរបាទហ្នឹងហើយកុំឲ្យខាតពេលយូរយើងចូលមកតម្រុយដែលយើងបានលេងកាលពីម្សិលមិញទៅណាបងប្អូនហ្នឹងហើយហើយតម្រុយគឺ admin ដាក់នៅលើអេក្រង់នេះតែម្ដងណាបងប្អូនបាទហ្នឹងហើយហើយលោកអឺ admin អត់បានហៅលេខនឹងទេហ្នឹងហើយដាក់ជូនមើលតែម្ដងណាបងប្អូនបាទហ្នឹងហើយហើយសម្រាប់លេខដែល admin ដាក់ឲ្យគឺយើងមានលេខអូសមួយគ្រាប់មួយខ្ទង់លេខបុកពីរគ្រាប់និងលេខធំពីរគ្រាប់គុណណាបងប្អូនហ្នឹងហើយដើម្បីយកទៅផ្សងសំណាងទាំងអស់គ្នាផងដែរបាទហ្នឹងហើយហើយសម្រាប់លេខអូឬក៏លេខបុកឬក៏លេខធំមក3លេខហ្នឹងគឺ admin ដាក់នៅលើអេក្រង់នេះតែម្ដងណានៅលើអេក្រង់នេះតែម្ដងណាបងប្អូនបាទហ្នឹងហើយហើយលេខអាចខុសអាចត្រូវណាបងប្អូនអញ្ចឹងពេលយកទៅសូមលេខនៅការទទួលខុសត្រូវទាំងអស់គ្នាណាហ្នឹងហើយព្រោះថាលេខដែល admin ដាក់ទៅមិនមែនប្រកាសថាចូលទាំងអស់គ្នាទាំងអស់តែម្ដងទេណាបងប្អូនបាទហ្នឹងហើយអញ្ចឹងដោយ admin បានបញ្ជាក់សូមលេងដោយការទទួលខុសត្រូវហ្នឹងហើយកុំលេងធំខ្លាំងពេកណាហ្នឹងហើយកណ្ដាចង់ដឹងថារិស័យរបស់ពុកម៉ែបងប្អូនល្អប៉ុណ្ណាសម្រាប់ថ្ងៃនីមួយៗអញ្ចឹងអាចយកទៅលេង100 200បានណាពុកម៉ែបងប្អូនបាទហ្នឹងហើយលេខទាំងលើនេះគឺបញ្ជាម្ដងទៀតឬគ្រូអត់បាន admin អត់បានហៅទេគឺដាក់នៅលើអេក្រង់ណាបងប្អូនបាទហ្នឹងហើយអញ្ចឹងសូមអរគុណម្ដងទៀតសម្រាប់ការចូលមកទស្សនានៅវីដេអូទាំងអស់គ្នាផងដែរបាទហ្នឹងហើយអញ្ចឹងសូមអរគុណនិងសូមជម្រាបលាផងដែរបាទ ស្រស់កែវមាសមេបងសានស្នេហាពេលក្រីក្រៃរំពឹងថាជួបប្រពេលនឹងរាល់រាត្រី។